តាមនយោបាយអព្យាក្រឹតរបស់កម្ពុជាត្រូវបានកំណត់យកនៅឆ្នាំណាតាមការទាមទាររបស់ប្រទេសណាខ្លះដើម្បីអ្វីនយោបាយអព្យាក្រឹតរបស់កម្ពុជាត្រូវបានកំណត់យកនៅឆ្នាំ1954តាមការទាមទាររបស់ប្រទេសចិននិងសហភាពសូវៀតដើម្បីបញ្ជិះមិនឲ្យសហរដ្ឋអាមេរិកកសាងមូលដ្ឋានទ័ពរបស់ខ្លួននៅក្នុងប្រទេសកម្ពុជា សំណួរទី2ដើម្បីពង្រីកវិស័យនយោបាយក្រៅប្រទេសតើព្រះបាទណូរោត្តមសីហនុទ្រង់បានធ្វើអ្វីខ្លះដើម្បីពង្រីកនយោបាយក្រៅប្រទេសព្រះបាទណូរោត្តមសីហនុព្រះអង្គទ្រង់បានឡាយព្រះហស្តលេខាជាមួយលោកប្រធានាធិបតីទីទួនៅបាយូនីនៃសាធារណរដ្ឋសហព័ន្ធសង្គមនីយូហ្គោស្លាវីនិងទីក្រុងបានឌុងប្រទេសឥណ្ឌូនេស៊ីនៅឆ្នាំ 1956ជាមួយលោកប្រធានាធិបតីស៊ូកាណូព្រមទាំងជាមួយប្រធានាធិបតីណាសេនៃសាធារណរដ្ឋអារ៉ាប់រួមនិងជាមួយលោកនេរូនាយករដ្ឋមន្ត្រីឥណ្ឌាលើសន្ធិសញ្ញានៃចលនានិងចូលបាក់សម្ព័ន្ធសំណួរទី3 នៅក្នុងសន្និសីទប្រទេសអាស៊ីអាហ្វ្រិកនៅឆ្នាំ 1956នៅទីក្រុងបានឌុងប្រទេសឥណ្ឌូនេស៊ីព្រះបាទណូរោត្តមសីហនុបានជួបនឹងមេដឹកនាំប្រទេសណាខ្លះហើយមេដឹកនាំប្រទេសទាំងនេះបានប្រកាសថាដូចម្តេចខ្លះនៅក្នុងសន្និសីទប្រទេសអាស៊ីអាហ្វ្រិកនៅឆ្នាំ 1956នៅទីក្រុងបានឌុងប្រទេសឥណ្ឌូនេស៊ីព្រះបាទណូរោត្តមសីហនុបានជួបនឹងមេដឹកនាំប្រទេសមួយចំនួនដូចជាប្រទេសចិនលោកជូអេនឡាយនិងមេដឹកនាំលោកផាន់វ៉ា
chia ban châu chia sẽ mà chất on ca sẽ hạ rồi chia chết nơi ngày na khai na chnam na. Rồi tế Campuchia ban châu chia sẽ mà chất on ca sẽ hạ rồi chia chết nơi ngày tì đọc buôn khai thân nụ chnam mùi buôn pram buôn rồi ha sập pram. Đọc sẵn bì siêu phơ bà vọt vì chia thân nạ tì đọc bì.